អញ្ញាមានឆាក់ខ្ជិលលុយហ៎ អូឆាក់ខ្ជិលណាស់10រៀល20រៀលអញដែរឲ្យទេ តែមកឲ្យវាចាយខ្លះទៅ ហើយឲ្យវាមិនបានលុយលើពិបាករកណាស់យល់អត់បែរឲ្យវាទៅវាបានលុយខ្ចីវាមានលុយឲ្យ រៀលសោះ វាបាត់បាត់មិត្តភាពយល់អត់ខ្ចីលុយវាមានលុយសូត្របាត់មិត្តភាពយល់អត់ដល់និយាយអញ្ញាបកាច់អានឹងតើឯពួកវិញឯកុំមើលវីកុំមើលធ្វើហើយធ្វើអត់ស្គាល់ទៅអាជាមួយទៅវាធ្វើឃើញវាដើរមកខ្ចីលុយយើង ម៉ាក់មើលទៅ ដឹងហើយដឹងតែពួកម៉ាក់ហើយប៉ុន្តែអញមានលុយណាឲ្យវាខ្ចីបើលុយលើបាក់រោសឹងអីហើយ អើញ៉ាហាញ់ឆអត់ឡើងស្អីហ៎ហើយមកអូវ៉ាសាតវាទំឡាទិញឡានថ្មីមែនហើយមិនចូលទៅ លុយពេលអង្គលុយចាប់ពីលឺចាប់ពីលឺ ហើយវាលឺស្អីនៅផ្លូវនោះខាងមកហើយមិនចូលហើយមកលោតតាមលបងហ្នឹង ខ្ញុំដឹងថាមិត្តភក្តិខ្ញុំហើយតែម៉ែដឹងទេសម័យហ្នឹងសម័យហ្នឹងម៉ែម៉ែត្រូវចាំមកសម័យហ្នឹងមានលុយមានមិត្តអត់លុយអត់មិត្ត មានចិត្ត អត់អត់ដូចសម័យអ៊ំឯងទេ ក៏អាក្រក់មើលសម័យនេះហី ចឹងមិនថាឥឡូវបើបើសិនជាវាចាប់ទុកខ្ញុំមិត្តភក្តិវាមែនណាប្របែងនេះយើងនិយាយប៉ុណ្ណេះវាលឺបាត់ហើយហើយខ្ញុំដើរមកវាមើលឃើញបាត់ហើយអ៊ំតែវាធ្វើអត់ឃើញយើងទេធ្វើអត់ឃើញទេ អញស្មានតែឲ្យមកអបអរឡានវាទំទិញថ្មីតា នោះអូអីវាមិនហៅយើងហ្នឹងខ្ញុំមកដើរមកលេងហ្នឹងតែគាត់ខ្ញុំឃើញវា post story តើទិញឡានតែខ្ញុំដើរមកចង់ដឹងវាហៅអត់វាហៅទេហៅទេអត់ចូលលុយទៅ10រៀលក៏វាក៏វាមិនតបឆាតយើងដែរ គាត់គាត់រង សម័យហ្នឹងដូចសម័យអ៊ំឯងទេណាបើបើថាសម័យអ៊ំឯងអាហ្នឹងគេចែកបាយចែកម្ហូបគ្នាហូបអីចឹងណាសម័យហ្នឹងមានមិត្តភក្តិដល់តែសម័យនេះចប់ហើយមិនងាយរកមិត្តភក្តិបានទេ អញ្ចឹង បាទតមានលុយបានមានមិត្តបើអត់លុយអត់មិត្ត អាអាអាតែនេះអញនេះស្អីសាប៊ូ អូអានេះសាប៊ូក្លិនសាប៊ូកក់សក់ក្លិនតើឥឡូវខ្ញុំទៅឲ្យប្រពន្ធខ្ញុំឲ្យទៅខ្ញុំប្រញាប់តិចទៅអ៊ំទៅហើយ ទៅអើ ប្រើទិញសាប៊ូបកាច់ទៅរាប់ម៉ោង មកនិយាយធ្វើឡាយឡាយទៀតណាធ្វើធ្វើធ្វើដូចទៅខ្ចីលុយគេស្រួលណាស់ចឹងណែណែណែជពាក់គេនេះអត់មានខ្ចីអាណាបានទេនេះ ចោះឲ្យខ្ចីតែមកឲ្យខ្ចីមកភ័ក្រអី ថាវាអត់ឲ្យទេវាអត់ឲ្យទេវាវាអត់ចង់រាប់អានយើងផង រាប់អានតពួកអាយ៉ាប់ហ្នឹងឯង រាប់អានពួកអាយ៉ាប់ហើយសាប៊ូនេះនេះមកតម្រាំដល់បងសុំគេជពាក់បានគេមិនចង់ជពាក់ឲ្យផងសម័យនេះហ៎ ខ្ញុំមានឲ្យទៅជពាក់គេណាឲ្យខ្ចីលុយមិត្តភ័ក្តិទៅទិញ ថាពួកវាអត់ឲ្យពួកវាអត់ឲ្យទាំង5 6នេះអូមិនឲ្យទេ សោះ10ដុល្លារសោះហ្នឹង វាមិនឲ្យបងធ្វើម៉េចឲ្យទៅធ្វើម៉េចហើយបងឯងចូលចិត្តតែបខំបងហ្នឹងអត់ដឹងសម័យហ្នឹងទេតើមានលុយបានគេរាប់យើងអត់លុយអត់មានមិត្តទេមានអារាប់យើងទេ មកយើងរាប់យករកតអ្នកមាន រាប់អ្នកមានមិនបើគេចង់រាប់យើងផងអឺមកប្តីបន្ទោសទៅបងហ្នឹងឯងហើយកក់តែសាប៊ូហ្នឹងឯង ចាំបើសាប៊ូក្លិនល្អហើយសាប៊ូហ្នឹងណាផលិតតាមរូបមន្តប្រទេសកូរ៉េហើយផ្សំឡើងពីវីតាមីន E និង B5 ដែលជួយបំប៉នសក់និងកាត់បន្ថយបញ្ហាសក់ជ្រុះយ៉ាងមានប្រសិទ្ធភាពហ្មងហើយមួយវិញទៀតជួយពង្រឹងឫសសក់ធ្វើសក់រឹងមាំដោះកាសផ្ដល់សំណើមដល់សរសៃសក់ធ្វើសក់យើងលូតលាស់បានយ៉ាងល្អបើយើងប្រើជាមួយនឹងក្រែមបន្ទន់សក់នេះវិញណាជួយធ្វើឲ្យសក់យើងភ្លឺទន់រលោងដូចសរសៃសូត្រហ្មង តែបងលឺមិត្តភក្តិបងថាស្នាដៃកូនខ្មែរ ហ្នឹងហើយមានរោងចក្រនៅស្រុកខ្មែរប៉ុន្តែមិត្តភក្តិសុទ្ធតែអាយ៉ាប់ អាយ៉ាប់ស្អីដែរដឹងសម័យនេះមិនសម័យពីមុនទេណាសម័យនេះតែយើងអត់លុយអត់មិត្តហើយ និយាយមែន និយាយមែន